បាទជម្រាបសួរអំពុំមីងយាយតាទាំងអស់គ្នាថ្ងៃនេះបានបន្តការធ្វើរោគជំនុំសម្រាប់កុមារជារអំពុំមីងបាទហើយម្សិលមិញនេះគឺបានវាយក្តារហើយនឹងប្រក់សង្កសីញ៉ាំមុខណាអំពុំមីងបាទថ្ងៃនេះគឺមកបន្តការងារបន្តទៀតអំពុំមីងបាទជឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាអំពុំមីងបាទថ្ងៃនេះជឹងជាខ្ញុំបានធ្វើដល់ត្រង់ណាអញ្ចឹងណាអំពុំមីងបាទជឿរីជាមួយខ្ញុំទាំងអស់គ្នាអំពុំមីងបាទបាទអំពុំមីងនេះគឺធ្វើជាង4នាក់អំពុំមីងបាទមានជាងសៃហាជាងយ៉ានហើយតាមេជាងឲ្យខ្ញុំបាត់ខ្មួយសាណាអំពុំមីងបាទអញ្ចឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាអំពុំមីងបាទជាងរងថ្ងៃនេះបានមកគឺដោយសារឈឺអំពុំមីងបាទអញ្ចឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាអំពុំមីងបាទโอเคครับ
មើលស្មើហើយក្រួយមើលណាមើលម៉ានណាអូអាក់អាក់ក្រុមកក់មិនអាក់ខ្ញុំស្មើតិចណាស់ដាក់គ្នាយើងស្មើមើលទេកាត់នេះពូនេះយកពូត្រង់មកចាក់មកប្រាក់លេខកក់នោះ4ហ៊ុននេះចាក់មកនេះ4ហ៊ុនទៀតប៉ុនប៉ិននេះអើទៅអត់ច្បាស់ចុះណាស់ឡាគេលុំលុំលុំតាទីជឹងណាក់អាយអូនេះសើចជួយណាប់លីលីជួយអរ៉ាត300ទីណាវាត្រូវទៅក៏800ទៅបកតែទៅទៀតបើខ្ញុំលេខយើងយ៉ាប់ទៅក៏បែតាចូលបកតែមកខ្ញុំមកមកតាក់ទៀតខារនេះទៅទៀតនេះវាមកបើតាមនេះនេះមួយតាមកាក់ទៅវិញបាយខ្ញុំខុសទេបាទតាមខ្ញុំស្គាល់ចាក់អង្យ៉ាត់ចូលលុយទៅតែចង់សាកមួយអូយតែគេស្គាល់ទៅព្រះ
ៅមួយម៉ាញ់កាត់ហើយអត់ទៅបងណាបងអឺមើលតើអូអញ្ចឹងបងបានតាំងមកបាត់តែអំពើដេញអាប់ទៅលឺជាប់អត់តាអានេះបុកណាគ្រាកលុយបងគឺដាក់ពួងតាពួងអាប់នេះរយបុកអាននេះណាបុកឡាទៀតអានេះទៀតត្រោះនេះបងអឺតបយីតាមេរយ5មេរយ5យីដាប់អេរូបូន2មេត្រ5អូកំដាក់ប្រាប់ដល់4ណាមែនយីរ៉ាយីរ៉ាមកមិនសិនវិស៊ីជិតស្បមកអឺអអជិតវ៉ៃអំចតលាក់ព្រុសព្រុសនេះគេទៅមកប្រើហ៎ចាំមកផៃពីមកមិនមកបាទមិនឡាហូនហេចឡាហូនតែកាត់ទៅកាត់ទៅសាចោសាយើបាក់ក្រារិទិញមកជិះទៅបាយបាយអឺគឺខាបាយហ៎ដាក់ទៅហេទៅបានមកញ៉ែរបស់អេប្រាំងជិះចូលទៅដល់ចាក់ចោលអូត្រូវអូ
អត់ហើយនេះទៅមកហើយនេះអាក្លែងក្លែងសល់បាត់តោមគួយបងជួយគប់កាត់ហ្នឹងវាបន្តនេះទៀតអូទៅតាយកទៅឈប់មុខនេះគាត់គាត់ឯណាឆាត់ឆាត់យូរមកមួយមកយូរម្នេះមួយyou like
Thank you.
នេះអាចទៅទេអត់ទេយថាភូគឺជាមៃណាទីអូហាជុកជុកជុកទៅបោះបោះបោះកាត់មែនអូតាហេតុមកពូនចៅជុកដល់មកអឺឲ្យសិនអារបស់មែនអូតែអស់អូយអូយទៅប្លាក់អូទីក្លៀតបាយណាអឺI'm not going to do that.
ចំមកគេញ៉ែមើលតាគេញ៉ែណាប៉ុនផងឡើយតាថាជិះដល់មកណែអរអូស្អីខ្ញុំទៅចាលហើយចាលហើយចាភៀមអត់ឯងមកពងអស់វិញទីនេះវាទៅកើតឥតយ៉ាទៅបកដែរតែតែនេះមកទៅទៅទៅចាំពីអូនខ្ញុំជឿពីណាបាទគេឡើងព្រះបងឡើងខ្ញុំតែមកស្រោះទៅមកខាងមកជាយុវជនទឹកពលឹបនេះដោលកយទៅជិញដេកបាទនោះໄວក៏នេះໄຂយោបាទនេះໄຂនោះដោលដោលទៅគេHey, hey, hey.
ក្រោយទៅការងាររស់ស៊ីយើងត្រូវឆ្លៀតទៀតមានអ្នកនៅមានអ្នកទៅជើងទៅទៅអស់គ្នាវាមានហាយទៅប៉ារ៉ាអឺលើកក្តាយចេះហឹមអេប៉ាកាត់ស្គយរ៉ាបងអរបាយเฮ้ยฉลาดเต็มตัวเต็มตัวแล้วนึงยังโดนดักที่ปากต่อโน่ยน้อยเนาะโน่น่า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 
ាំទៅដាក់ទៀតយោផងណោះគេចាប់ទឹកសិនចាំទៅនោះលោតគល់យ៉ាត់គល់លើเฮ้ยโตใส่แล้วล่าที่บ้านเฮ้ยเด้บ่เด้ตั้งแต่พูดตามตําเพิ่นเดี๋ยวมาไปอันชอบเรลูกทุกครับตายเฮาบ่มันต้องพร้อมเกี้ยตราวเหลือฮะบ้านมหัดเอตะกรมบ้านเวะมหัดเตอร์นูจอมมหัดตะกรมสิจักเฮ้ยอ่ะตะกรมบ้านเลือกเอาเจยนี้เด้พูดเลือกต้องคิดป่าวทําผู้จ๋าแกรู้จ๋าฤทธิ์จ๋าฤทธิ์จ๋าThank you.
្លេងស្ដឹងហ្នឹងក្តារនេះត្រូវហើយទៅវាយលើល្មមក្លេងមកឲ្យអំពូមីងបាទក្លេងនឹងបើកខៃមានថាអូយចុះឯណាមិនដាក់ចេញមកទេលើកជើងរបស់
លើអាឈើផ្លាតបាយលើបោះយយយយផាតទៅផាតទៀតផាតទៅទីណាទៅមិនបានហើយអូចាបានហើយរត់ទៅមកមកមកបាក់ទៅមកទៅមកមកដល់ទីទៅទីទៅទីខ្ញុំទុកជារុលទៅចាប់ដេកអស់ទៅទេត្រឹងតិចញ៉ាត់ទៅជើងត្រឹងត្រឹងទៀតតែទៀតប្រូហ៎លេខគាត់ថ្មរត់ច្បាស់ញ៉ាណាណាមើលត្រូវត្រូវកាត់ស្មៅកាត់ត្រូវផងចាប់ពីសោជីវិតthank you.
នឹងត្រាវិញទៀតអងតែទៅចង់ខ្លាច់រួបាននោះឃើញទេនេះតែព្រៀងមើលយ៉ាងនេះយ៉ាងនេះគឺថាដឹងមើលយ៉ាងនេះជាងផងស៊ីស្រោគេបាយទេអាចមើលដល់ទៀតបាយយ៉ាងស៊ីស្រោគេក៏ដឹងអូប៉ែគិតតែបាយណោណែអរិយគណាបាទលោកប្រាក់ដល់គណាឡើយបើទៅចាក់លេងអូកាត់ចេះនេះដែរបាទណែតិចតិចទៅចាក់លេងបាទម៉ាច់ដល់ដល់ឡើងបោះមុខទីទៅមុខទីមុខយោស្អាតអត់ដល់ទៅទៅគេទៅអូលិចរ៉ាយោក្បាលកងវត្តអូយណាកងនេះពពកអ្នកចាប់ជ្រុងនេះមកវិញទៅក៏ទៅ
យកឡាសាភទីគូឡាគូឡារេគូឡាមុខដាក់លំកលៀងទេនេះទីគូសាភខ្ញុំនៅប្រាំងបើកថ្ងៃនេះទេដេកបងអូយលួយលួយចាក់ខ្ញុំស៊ីតាប់ពីគូត្រីគូត្រីរស់ទីគូមកដាក់ហើយយើងជិះមកឡើងទៅចេះចៃមកបាយរកដល់ដល់មានទីចេះខំក្រឹបក្រឹបខ្ញុំជួយព្រៃខ្ញុំជួយព្រៃទៅនំទៀតស្វាពីស្រុកហ្នឹង Kang itu dia tak tahu kan di jalan macam mana. Kita malam, malam jenuh, malam.
ជ្រាបសួរអំពូមីងនេះតាមកថ្ងៃនេះគឺបានប្រាក់បានមកខាងបានអរុងធំបាទគឺល្ងាចឲ្យអំពូមីងបានដល់មកសម្រាប់ហើយបាទតូនេះមានផ្នែកសិននេះអំពូមីងបាទបើមានកំហុសខុសឆ្គងពេកត្រង់ដើមសំរុំសូមខន្តីនឹងអភ័យទោសពីអំពូមីងនេះតាទាំងអស់គ្នាបាទពេលនេះខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនអំពូមីងជួបពីស្ដីសុខស្ដីចម្រើនជាផលពីផ្សេងផ្សេងបាទជូនពរភូមិថ្មីបាទឲ្យជួបតែក្តីសុខសុខភាពល្អសំណាងល្អបាទរូបតូទៀនមានបានជាផលពីផ្សេងផ្សេងបាទណពេលនេះខ្ញុំបាទសូមអរគុណហើយសូមជម្រាបលាបាទចាំជួបគ្នានៅវីដេអូវគ្គក្រោយបាទអរគុណច្រើនជម្រាបលាYou are hungry.